ស្រណោះផ្លូវលំក្នុងភូមិតាសេក ផ្លូវយំផ្លូវស្រែកដេកត្រាំភក់ជ្រាំ លំបាករាល់ឆ្នាំផ្ដាំម៉ែតកូន ផ្លូវទ្រទុំងុនខ្ទេចខ្ទាំក្រមគ្រា ផ្លូវតូចភូមិអត់កំសត់កំរ ភូមិខ្ញុំអ្នកក្ររងទុក្ខវេទនា ផ្លូវខូចភក់ជ្រាំគេខ្ពើមគ្រប់គ្នា ប្រៀបដូចមាគាទ្វាទៅនរក ផ្លូវតូចរងទុក្ខបែកភុកលំបាក កនលិចកនលាក់ពិបាកទៅមក ផ្លូវធ្លាប់អ៊ូអគេឈប់ចូលជ្រក គេលែងយល់យកបដូររកច្រកថ្មី អាសូផ្លូវលំទួញយំសង្វេក អោភូមិតាសេកសែនតូចចិត្តក្រៃ ឃើញផ្លូវគេល្អខំលួចស្រមៃ ចង់បានផ្លូវថ្មីដោយក្តីគ្រាំគ្រា នេះជាកំណាព្យទំនួញអ្នកភូមិ សំណើស្នើសុំរបស់ប្រជា សុំខ្សាច់សុំថ្មបន្តមួយគ្រា ឆ្លងផុតវេទនាមុនបានផ្លូវថ្មី ស្រមោចខ្លួនតូចស៊ូទ្រាំលំបាក ដាច់ចិត្តប្រកាសបញ្ជាក់សេចក្តី នេះជាសំណើស្នើតាមកាបខ្លី បានស្ដាប់យល់ន័យជួយភូមិខ្ញុំផង។